ចឹងចាំស្ដាប់រឿងភិក្ខុបនេចររឿងហ្នឹងរឿងភិក្ខុបនេចរមានសភើសភើហ្នឹងដាក់រឿងចឹងហ្មងសភើមកក្បាលញោមទៅសួរកន្លែងគេលក់សភើធរសួរតែសភើហ្នឹងមានហ្មងចំណងជើងថាភិក្ខុបនេចរសរសេរដោយលោកសាស្ត្រាចារ្យអោមណាក្រីបោះពុំនៅឆ្នាំ1966យូរឆ្នាំដែរមែនទេញោមតាំងប្រទេសយើងមិនទាន់សង្គ្រាមមកកណ្ដុងរឿងរ៉ាវហ្នឹងនិយាយអំពីភិក្ខុបនេចរហ្នឹងឈ្មោះលោកថាសុជាតកភិក្ខុឈ្មោះចឹងហ៎ញោមបន្តដល់សុជាតភិក្ខុនេះលោកជ្រះថ្លាជាមួយពុទ្ធសាសនាទៅលោកបួសសិក្សារៀនសូត្រយល់ដឹងធម៌អានទៅលោកបន្តដំណើរចេញពីក្រុងសាវត្ថីទៅបនេចរហ្នឹងបានន័យថាដើរអត់នៅមួយកន្លែងឲ្យជាប់យូរទេ3-4 ថ្ងៃទៅទៀតអញ្ចឹងចេញពីសាវត្ថីមកជាទៅស្រុកមួយចូលស្រុកមួយចេញស្រុកមួយចូលស្រុកមួយហើយចូលមកកន្លែងមកកន្លែងសើមានរឿងរ៉ាវតាក់ទងនឹងគតិធម៌យកមកគិតពិចារណាអញ្ចឹងឥឡូវលោកចេញដំណើរពីស្រុកមួយឈ្មោះកោគិលាក្រៀមស្រុកហ្នឹងនៅចាំភាសាហ្នឹងមកភាសាចេញទៅហ្នឹងបរិស័ទសណោះសណោយំលោកម្ចាស់ហើយមិនគួរឆាប់ទៅសោះនៅបាន3ខែទៀតទៅវថីតែអាត្មាមិននៅទេត្រូវបន្តដំណើរទៅមុខទៀតព្រោះអាត្មាជាអ្នកបនេចរញាតិញោមដែរលើពាក្យហ្នឹងដែរញោមអើយញាតិញោមដែរលើពាក្យហ្នឹងដែរបនេចរដែរលើដែរអត់ទេបនេចរជាទៅណាញោមជាទៅស្តៀងតែជួនកាកដាដែរណាបនេចរដែរណាចេញពីវេលវណ្ណតពាំងខ្នាមកចេះតែបោះពួយគោលដើមមកសັດត្រាត់សែងត្រែងគ្មានបងគ្មានប្អូនមកប្រាសាទនាងខ្មៅចេញពីនាងខ្មៅទៅទៀតអើយសັດត្រាត់សែងត្រែងទៅដល់សំងដែតនោះចេញពីសំងដែតទៅទៀតអើយសັດត្រាត់សែងត្រែងទៅដល់សារាវ័នចេញពីសារាវ័នទៅទៀតអើយសັດត្រាត់សែងត្រែងបានចូលវត្តបទុមចេញពីវត្តបទុមទៅទៀតអើយសັດត្រាត់សែងត្រែងមកនាងខ្មៅដែរវល់ទៅវល់មកស្តៀងដែរណាមែនទេញោមឥឡូវដល់នៅមកកន្លែងវាអត់ជាប់មកកន្លែងទៀតណាបន្តិចទៅអូស្ត្រាលីបន្តិចទៅថៃមួយថ្ងៃនេះទៅថៃទៀតទេអត់មានទៅធ្វើអីទេទៅប៉ែតហ្មងហ្នឹងណាញោមមែនទៅមុខងីអីទេទៅប៉ែតហ្មងហ្នឹងណាអាមកវិញហ្នឹងវាលវលអើយលវលពីព្រឹកមកប្រែកហូថ្ងៃត្រង់ចូលវត្តណាបន្តិចហើយមុននេះទៅខេតអីដូចវេទនាណាញោមហើយអត់មានបានប្រាក់ខែអីគេ
គេលើកឲ្យឡើងធ្វើធំនោះអត់ដែរបានប្រាក់ខែនិយាយពីរឿងនោះរឿងអគេឲ្យដោះក្តីវាត្រូវរឿងនោះរឿងអីស្អែកហ្នឹងទៅគរីវងទៀតនោះឆ្លោះគ្នាណាទៀតនឹងមានរឿងឆ្លោះគ្នាទៀតអញ្ចឹងបានថាពនេចរហ្នឹងវាពនេចរអញ្ចឹងមែនយំទៅពនេចរប៉ុន្តែនេះរឿងរ៉ាវរបស់លោកជាភិក្ខុមួយអង្គដែលចេះប្រកែណាយំអញ្ចឹងចេញពីកោកិលាក្រៀមហ្នឹងទៅហ่ะញោមណាខាត់ក៏មិននៅដែរជប់នៅហ่ะទៅទៀតទៅសាប់ទៅដល់ស្រុកមួយកុនយប់ណាញោមយប់ទៅក៏បានចូលទៅដល់ស្រុកហ្នឹងទេនៅចិត្តនឹងក្រុងរាជគ្រឹះញោមដែរលើលោកទេក្រុងរាជគ្រឹះដែរអ្នកលើមាត់ក៏មិនអាចលើអាសួរតែអាចលើមាត់ដែរលើលោកទេក្រុងរាជគ្រឹះដែរណៅអត់លឺមកអត់ដែលឃើញទេដល់ទៅដល់ក្បែរក្រុងរាជគ្រឹះក៏កន់យប់ទៅចូលទៅស្រុកអង្កើតក៏ផ្អែកអង្គុលឈើមួយមកដើមប្រលុកដែរមិនប្រលុកបានថ្ងៃជិតលិចដែរអស់កម្លាំងពេកផ្អែកអង្គុលឈើស្រាប់តែមនុស្សយើងក៏អស់កម្លាំងផ្លូវឆ្ងាយក៏លក់មកភ្លឹបទៅណាញោមមកផ្ទាំងលក់ផ្ទាំងទៅស្រាប់ដល់បើកភ្នែកមកវិញលេងខ្លានៅពីមុខប្រប៉ិនគូងាប់មិនអត់ទាន់ងាប់ទេណាហីញោមជាដាក់ទំនាយលោកមកកែស្មានតែខ្លាប៉ិនគូគាត់ងាប់អត់ទាន់ងាប់ទេរឿងហ្នឹងញោមមិនថាអញ្ចឹងទេបើញោមថាងាប់មិនស្មានលឺហើយណាអានឹងលាន់មាត់ភ្ញាក់មែនទេយោមណាហ្នឹងហើយប៉ះដល់ភ្ញាក់បដោយចឹងទៅងប់ស្មើនឹងដាក់ទំនាយលោកមិញអត់ទេបើអត់ដាក់ក៏លោកសង្កត់បាត់ឯងយូរឆ្នាំហើយណារឿងហ្នឹងទៅដល់ពេលបើកភ្នែកមកលោកឃើញខ្លាញោមប្រប៉ិនគូបងដេកឲ្យពូបស្បាពីមុខហ្នឹងបងសម្លក់មកលោកថ្លែហ្មងនៅប្រមាណជា3ម៉ែត្រពីលោកឯងអីមានឆ្ងាយអី3ម៉ែត្រមែនទេញោមចាប់ផ្ដើមភ័យព្រោះមិនមែនព្រះអរហន្តណាបើថុចជន់ញោមភ័យតាំងចិត្តថាអាត្មាអញបណេចោបែបទៅមុខលែងរួចចឹងងាប់អង្ខ្លាស៊ីថ្ងៃហ្នឹងហ្មងព្រោះបណេចោនេះបើអស់ផ្លូវដើរហើយព្រោះខ្លានេះធំណាស់ហើយខ្លាហើយមនុស្សវាមិនដែលឲ្យយើងរួចខ្លួនទេតែជួបឲ្យមកនៅពីមុខចឹងអញ្ចឹងលោកក៏គិតបើបំណាច់នឹងងាប់ក៏ងាប់នៅនឹងចុះបើវាថាបណេចោអស់ផ្លូវដើរទៅហើយឲ្យនៅត្រឹមនឹងងាប់ត្រឹមនឹងចុះប៉ុន្តែលោកតាំងចិត្តលោកថាបើសិនជាខ្លានេះហើយនឹងអាត្មាអញមិនដែលមានពីអតីតជាតិទេសូមឲ្យខ្លានេះជៀសចេញទៅប៉ុន្តែបើមានពីមែនពីអតីតជាតិស៊ីដល់ស៊ីស៊ីខ្ទេចលោកក៏ថាអញ្ចឹងហើយលោកភ្លេចភ្នែកទៀតទៅញោមបើបំណាច់ខ្លាស៊ីក៏ស៊ីទៅបានបិទភ្នែកកុំឲ្យងាប់បិទភ្នែកអត់ចិត្តណាញោមស្រុកយើងខ្លាញ់ផុតតែងាប់បិទភ្នែកអត់ចិត្តនឹងហ្មងមែនទេញោមណាអានអីអានមកលើកមកហេងឲ្យតាម៉ាក់ហ្នឹងឲ្យងាប់បិទភ្នែកចិត្តទេហេងចុះភ័យម៉ែអាចារ្យគេចេះទាញដៃយំដាក់ដែរតា
តែបើកអាចារ្យទាញបិទលើហ្នឹងសួរអាចារ្យដឹងហ្នឹងហើយបើថាទាញដៃមកបើថាទាញបិទហើយមិនព្រមបិទបបដៃទាំងបើកមើលប្រកែកអើណាយោមណោះមិនដែលខ្លាំងជាងភ្លើងប៉ុន្តែលោកថាអញ្ចឹងលោកបិទភ្នែកលោកទៅសាបិទទៅដូចអត់ឃើញស៊ីអញ្ចឹងម៉ែសតុលោកបើកមកវិញខ្លាបាត់ដឹងទៅឯណាខ្លាហ្នឹងក៏ដើរចេញទៅដោយសារខ្លាហ្នឹងវាអត់ពីឃើញទេញ៉ែញោមកំឡោណាលោកតាំងចិត្តទៅរាប់ម៉ឺនអបស័កមិនងាយនៅណារួចខ្លួនដូចថ្ងៃនេះទេថ្ងៃនេះចាត់ទុកថាជាបុណ្យជាសំណាងរបស់អាត្មាអញលោកក៏ចម្រើនមេត្តាឲ្យសត្វចឹងទៅលោកក៏ស្ពេបាតជីវរសង្កដីបន្តដំណើរទៅមុខទៀតព្រោះកូនយប់ហើយនោះសាបតដល់ស្រុកមួយមានខ្ទមមួយក្បែរផ្លូវអ្នកស្រុកហ្នឹងមិនទាន់ចូលដល់ស្រុកថ្មងទេណាញោមផ្ទះហ្នឹងវានៅចុងស្រុកដែរទេវាមិនមែនដល់កដាលភូមិទេចុងភូមិទេខ្ទមហ្នឹងគេបិទពីដីស្អិតអើគេបិទពីដីស្អិតញាតិញោមធ្លាប់ឃើញគេបិទពីដីស្អិតដែរពីដើមគេបោកដីស្អិតធ្វើអញ្ចាំងធ្វើអីហ្នឹងដែរឃើញដែរអូប្រកាសជាដែរព្រោះញោមកើតយូរហើយព្រោះអាត្មាទៅមិនកើតហើយញោមកើតយូរហើយមែនទេញោមណាអញ្ចឹងដឹងហើយគេបោកពីដីស្អិតហ្នឹងគេបិទធ្វើអញ្ចាំងមើលទៅតំណងភ្លើងផ្លុំផ្លុំពីផ្ទះខ្ទមហ្នឹងមកលោកក៏សួរអើយញោមនេះមិនមែនហៅញោមទេកុំឆ្លើយនេះគេហៅក្នុងរឿងហ៎ញោមអើយមានមនុស្សនៅទេសួរអញ្ចឹងសត្វតាហ្នឹងគាត់នៅតែម្នាក់គាត់ទៀតញោមចាស់សក់ក៏ស្កូវអាស្បែកក៏ជ្រួញហ្នឹងក៏ពេលយប់អញ្ចឹងក៏ប្រចាំងតែភ្លើងពិលទៅរត់បាក់ជើងហ្មងកណាលោកតាដឹកគុណនៅឯណាមកវិណាទៅឯណាមានកិច្ចអីទាំងយប់ហ្នឹងតែអាត្មាមកពីស្រុកឆ្ងាយណាស់ឥឡូវកុនយប់សុំស្នាក់អាស្រ័យមកយប់មកអេបើបានលោកម្ចាស់ថាចង់ស្នាក់នៅអ្នកបួសអញ្ចឹងទៅភ័យអីបើមិនមែនអ្នកបួសចេះតែខ្លាចខ្លាចតែឲ្យនៅទៅវាចេះលួចនេះលួចនោះអញ្ចឹងនិមន្តលោកម្ចាស់ចូលមកគង់ក្នុងផ្ទះមកលោកក៏ចូលមកគង់ក្នុងផ្ទះទៅញោមដល់តែចូលមកគង់ក្នុងផ្ទះគាត់នេះគាត់គិតសង្ស័យផ្លូវឆ្ងាយអញ្ចឹងបែបឃ្លានណាស់មើលទៅមើលទៅមុខដូចស្លេកផងអីផងចុះលោកទៅ20ហើយមិញនោះខ្លាប៉ុណ្ណាណៃនោះតាក៏ចូលទៅសក្រានទៅរៀបទុកបដាក់ទុកបដាក់បានអាហារមកចានមកញោមអីម៉ោង7 8យប់ហ្នឹងណាញោមបានអាហារមកចានមកទៅប្រគេនលោកឯលោកម្ចាស់អ្នកក្រនៅតែឯងគ្មានអីឆ្ងាញ់ទេមានតែប៉ុណ្ណេះជាទឹកចិត្តសូមលោកម្ចាស់ទទួលទានអាហារនេះទៅក្រែងលោកផ្លូវឆ្ងាយហត់អស់កម្លាំងគាត់មិនដឹងថាអ្នកបួសនោះឆាន់ថ្មម៉ានទេអត់តែឃើញហត់ឲ្យថ្មសេចក្ដីពិខុហៅដល់ពិខុបនេចរហ្នឹងលោកថាមនីលោកបាសកអ្នកបួសដូចអាត្មាមិនត្រូវការចង្ហាន់ពេលថ្មនេះឡើយឃើញទេព្រោះពេលនេះជាពេលហួសកាលហើយ
ទេលោកម្ចាស់ហួសអីក៏ហួសទៅបើឃ្លានទៅហើយសុកចិត្តកាន់អីក៏តឹងរឹងម្លេះមនាលបាសក់បើសិនជាអាត្មាទទួលយកនៅចង្ហាន់នេះពេលនេះព្រោះអាត្មាអ្នកបួសកាន់ត្រត្រង់ព្រះវិន័យដែលព្រះបរមសម្ពុទ្ធព្រះអង្គត្រង់សម្ដែងមកបញ្ញត្តិមកឈ្មោះថាមិនបានអនុវត្តបដិបត្តិដោយខ្លួនឯងហើយមិនទាំងធ្វើតាមពុទ្ធបញ្ញត្តិរបស់ព្រះបរមសាស្តាផងអាត្មាមិនឆាន់ទេទេលោកម្ចាស់អីក៏តឹងម្លេះក្រាន់តាហាសំមិនទៅលួចគេណានេះកណាប្រគេនេះតាថាអត់ទេចុះបើសិនលោកម្ចាស់ដាច់ខ្យល់យប់នឹងគិតតែម៉េចណែលោកថាអញ្ចឹងគាត់ថាអញ្ចឹងណាញោមចុះបើលោកម្ចាស់ឯងដាច់ខ្យល់យប់នឹងគិតតែម៉េចថាបើសិនជាអាត្មាដាច់ខ្យល់ក៏សុគតក៏សុគតទៅចុះតែមិនឲ្យខុសវិន័យឡើយរៀបរាប់រឿងរ៉ាវបច្ចៈប្រាប់ថាការបដិបត្តិនេះគឺវាដើម្បីខ្លួនឯងមិនមែនដើម្បីតែឆ្អែតម្ដងម្កាលនឹងទេនេះបដិបត្តិអញ្ចឹងស្ដាប់យូរទៅវាព្រោះទៅលោកពយល់រឿងហាវអញ្ចឹងព្រោះទៅព្រោះទៅគិតទៅល្អណាស់អ្នកបួសសើចម្សាទៅសើចហើយស្រាប់តែគាត់មុខកញ្ញើវិញខ្ញុំដាក់មុខសពូនឲនសំយងចុះទៅក្រោមសេចក្ដីពិខុលោកសូមនាលបាសក់ហេតុអីបានសើចសើចហើយទៅជាយំទៅវិញតើបានឧបាសកនឹងទូលលោកថាបបិទ្ធលោកម្ចាស់ខ្ញុំកណាសើចនេះដោយសារតែជីវិតដោយលោកម្ចាស់សบายណាស់គ្មានខ្វល់ខ្វាយរឿងពុនរឿងអកររឿងប្រាក់រឿងកាក់រឿងជាពាក់រឿងសងអីសោះចឹងបានខ្ញុំកណាសើចចាអ្វីដែលឧបាសកនឹងសំយកមុខឲ្យមុខកញ្ញើមុខសពូនបបពិតលោកម្ចាស់សំយងមុខកញ្ញើហើយសពូននេះគឺដោយសារតែខ្ញុំកណាវាសំណោះអាណិតខ្លួនឯងរាល់ថ្ងៃនេះប្រឹងធ្វើការធ្វើស្រែធ្វើចំការអត់ដែលបានសំណុកខ្លួនទេហើយមេស្រុកនឹងមកគៀបសង្កត់ជីកជន់យកពុនយកអកពីលើស្រែចំការនឹងទៅទៀតប្របាក់ណាស់លោកក៏ចាប់ផ្ដើមប្រតិសំណួរលោកក៏សួរទៀតអាចនៅស្រុកហ្នឹងយ៉ាងម៉េចដែរច ਵਾਈ ស្រុកមេស្រុកហ្នឹងអ្ហ្មេចតែលោកម្ចាស់អត់ដឹងទេណោស្រុកនេះណាក៏គេដឹងដែរច ਵਾਈ ស្រុកមេស្រុកហ្នឹងណាគេបើកដៃឲ្យខ្ចីលុយហ្នឹងក៏ចាប់ដើមរៀបរាប់រឿងហ្នឹងណាខ្ញុំតិចទៀតព្រោះហើយខ្ញុំអីជាខ្ញុំព្រោះហើយតិចទៀតព្រោះហើយកុំអាលងុយព្រោះហើយបើព្រោះបើលងុយយកជើងធូបមកទល់អាភ្នែកយើងចេះទៅហើយដាក់មើលមកអាត្មាមកយើងអត់អីទេលក់ធម្មតាទៅមកមិនដឹងទេបើគាត់ថាអញ្ចឹងគាត់ថាលោកម្ចាស់អត់ដឹងទេមកស្រុកនេះណាក៏គេចូលមិនចូលចិត្តមេស្រុកនឹងដែរនឹងគេហៅមេស្រុកព្រោះគាត់បើកដៃឲ្យអ្នកស្រុកខ្ចីលុយគាត់ខ្ចីប្រាក់គាត់ខ្ចីឲ្យអ្នកដែលខ្ចីគឺត្រូវតែសងទាំងចុងហើយចុងដែលឲ្យខ្ចីនឹងច្រើនទៀត
សងអសងហ្នឹងច្រើនទៀតបជាបរិស័ទខ្លះក៏នាំគ្នាខ្ចីហើយគ្មានអីសងក៏រឹបអស់យកស្រែណាយកស្រែយកចការរបស់គាត់ហើយគាត់ជួលយើងជាម្ចាស់ស្រែឲ្យធ្វើឲ្យគាត់ដើម្បីសងបំណុលហ្នឹងឲ្យរួចម្នាក់ក៏ខ្វះម្នាក់នេះក៏ខ្វះម្នាក់នោះក៏ខ្វះឥឡូវនេះមកស្រុកនឹងទៅហើយដែលជាពាក់មេស្រុកនឹងនោះហើយឥឡូវធ្វើស្រែម្សានេះគ្មានទៅបានហូបអីទេខ្ញុំកណានោះតែប្រមូលផលហើយសងទៅមេស្រុកហើយអស់អាលីពីខ្លួនទៀតហើយមិនមែនតែខ្ញុំកណាទេគឺគ្រប់គ្នាអញ្ចឹងហើយប្រើពាក្យសម្ដីអាក្រក់ចង់វីវីចង់ទាត់ទាត់ចង់ធាក់ធាក់ឃើញទេញោមអាហារចង់បានហូបក៏បានមិនបានហូបក៏បានស្រេចតែគាត់ចង់ឲ្យតែជំពាក់គាត់គឺគាត់ប្រើគាត់ពជាឲ្យធ្វើថ្មបានក៏បានអញ្ចឹងតែស្រុកនៅក្នុងស្រុកនេះលោកម្ចាស់ហើយបន់ឲ្យតែធ្វើស្រែឲ្យហើយមួយសានេះផាត់ទៅឲ្យមេស្រុករួចមិនរួចខ្ញុំកណារត់ចេញពីស្រុកនេះទៅស្រុកឆ្ងាយហើយគាត់ថាអញ្ចឹងបានជាមុខគាត់កញ្ញើនោះញោមអញ្ចឹងញោមណាមុខកញ្ញើសើចពាក់គេហ្នឹងណានេះស្មានថាតាមរឿងដែរណាញោមណាចុះបើគាត់មិញគាត់មិនញឹមសើចចាសើចហើយគាត់មិនដាក់មុខចុះហើយគាត់មិនរៀបរាប់រឿងហ្នឹងហើយមិនមកគាត់សពូនអញ្ចឹងញោមណាមុខសពូនសើមានបញ្ហាហើយណាញោមណាបាយជាមកសរសើរសរសើរលោកឯណេះលោកម្ចាស់ស្រួលណាសំបីអាហារពេលល្ងាចអត់ឆាន់ផងសក់អើយសក់ស្រួលអើយស្រួលអញ្ញឹមហើយយើងគិតថាលោកស្រួលចឹងណាស្រួលមានអីបបាក់មែនទេញោមណោះអូបើបើបបាក់ម្លោះបែបឈឺចង្កេះចេះងាប់បាត់ស្រួលណាស់គិតទៅឆាន់តែពីរពេលព្រឹកម៉ោង 6:40 បាយអាកាំងភឹងម៉ោង 7 ចូលផ្លុកលើសាលាឆាន់គ្រីកគ្រូបគ្រីកគ្រូបហត់ចុះហត់ឡើងប្រយចូលរៀនផ្លុកអត់ពិបាកទេស្រួលណាស់ចេញពីរៀនទៅបិណ្ឌទៅវេនវេនរវាងភូមិរុនម្រះព្រៅកុកគរាតពាំងខ្នាចុចចុចវេនដល់វត្តវិញដាក់បាយលើសាលាមិនទាន់ស្រួលបុលផងចង់ធ្វើគេហៀបហើយវាយអាកាំងទៀតមើងឆាន់ទៀតស្រួលណាស់ញោមយប់ឡើងរួចពីឆាន់ហើយតាំងពីម៉ោង2:10ដល់មករហូតដល់ឥឡូវហ្នឹងអត់បានលៀងឆ្នាំងអីទេតនេអើយតនេស្រួលណាស់នេះជាប្រម៉ូតចឹងទៅណាដើម្បីឲ្យបងប្រុសអូនប្រុសញោមប្រុសអីគេលោចង់បួសស្រួលណាស្បាយណាស់ស្រួលណាស់ហើយកុំថាឡើយអាវហ្នឹងមួយខែ2-3ម៉ូតតែញោមស្រីស្រីខែហ្នឹងសិតច្រើនម៉ូតតែទៅស៊ីកាមរោងហើយតែរោងស្អែកទៅទៀតហ្នឹងលែងពាក់អាម៉ូតហ្នឹងមានអាម៉ូតមួយទៀតមិនចឹងឯងញោមស្រីអឺហ
ើយសួរមិនបានមិនពាក់អាម៉ូតហ្នឹងអូសំភ្នែកអាណាពាក់អដែលអដែលមិនឃើញទេអញ្ចឹងតោះកាត់ឯងមកខែ5ម្ដងកាត់ចង់5 10ប្រភ្លេអីទៅចុះការឥឡូវមួយអាទិត្យការ3រោងមិនណោះតើហើយ3រោងអីអតិថិជនអានេះមករោងអានោះមករោងអានោះមករោងហេបើតាមមួយហ្នឹងទ្រាំបានជាបានបើមួយទៅពីថ្ងៃបន្តិចមួយទៅពីយប់មកដល់ផ្ទះដល់ដូរមួយសិនមិនទៅទៀតមិនចឹងឯងយកហើយមកម៉ូតស្លៀកពាក់ម្ដងចំតខានស្លៀកតែ2ខែលើកម្ដងទៀតតាំងផ្អឹសចោលបាត់ជាពិសេសញោមអ្នកធាត់ហ្នឹងហើយតែចាប់ដើមធាត់មុខបញ្ញើមកមិនទៀតហើយអានោះពាក់មានត្រូវឯណាចោលទៀតហើយចឹងដល់កាត់ទៀតឃើញទេញោមអីផោះផោះវិញអាវផងខោផងអាខោវិញអស់ចិត្តទៅនៅអាខោខ្លីអាខ្លីអស់ចិត្តទៅក៏មានអាម៉ែឲ្យអូអាខ្លីនោះទៀតអីហោះអាអាវដៃវិញអាអាវដៃខ្លីអាស្បែកជើងអាសោកអាឃ្លុបអាជាប់អាមិនជាប់គេទៅហត់ណាស់មែនទេញោមហើយដល់លោកសង្ឃមានអីមើលតាខោលីអូមួយអត់ស្លៀកផងស្រួលអើយស្រួលនេះថ្មចេតាប្រម៉ូសិនតណាញោមតែលោកផោះគេចង់បួសតែបើចង់បួសមកអត់បញ្ហាទេស្រួលណាស់ហើយបើជាពាក់គេវិញថ្មនិយាយរឿងជាពាក់មែនលោកសង្ឃអត់ជាពាក់ទេជាពាក់ដូចគ្នាហ្នឹងប៉ាន់បើជាពាក់អត់សូវខ្លាចហ្មងនេះហើយដៃបានមិនខ្លាចបើឲ្យអាចារ្យទៅគេអត់ព្រមជាពាក់គេមិនជឿថ្ងៃមុននោះស្មើទៅជឿដៃគេធ្វើអាដបូលហ្នឹងយល់បែបមើលពីភូមិនេះទៅបែបឃើញដបូលហ្នឹងដែរមិនដឹងអាដបូលមហាកុដហ្នឹងហើយអាចារ្យទៅគេអត់ជាពាក់ឲ្យគេថាតើដៃគុណបានគេឲ្យមកដៃយ៉ាស់ស្រួលទៅអត់ប្លង់ដៃក៏ជាពាក់បានណាក៏យកឈ្មោះសោះទៅរំងញោមទៅដល់ជពាក់គេឲ្យធូរមកគេឲ្យតែដីគុណឲ្យជពាក់មកដៃស្មាក៏ស្រួលដែរមកអត់មានគិតប្លង់គិតអីឲ្យជពាក់ពាក់ទៅញោមហើយសួរតែដីគុណថ្ងៃណាបានមានឲ្យបើមានឲ្យខ្លះមកស្មាតែចាំមើលថ្ងៃណាមានឲ្យថ្ងៃហ្នឹងចាំថ្ងៃណាបានមានទេគាត់ចាំស្មាមិនដឹងចាំមើលថ្ងៃណាមានណាទៅដឹងថ្ងៃមានតែបើមានថ្ងៃណាឲ្យថ្ងៃហ្នឹងឲ្យតិចឲ្យហើយឲ្យសញ្ញាអីចឹងទៅស្រួលពាក់ជាង10000នោះធូរគេណាញោមហើយដល់រាល់ថ្ងៃសងមិនទាន់រួចហ៎ហើយអត់ដែរហ៊ានទាទេពួកអត់ពេលខ្លះបាន1000ឲ្យទៅ1000ញ៉ាតាមវិញលឿនចងងបាទអត់ដល់ទៅពេលអាគ្រឿងស្អីស្អីក្នុងកុដិនេះចង់30000ជាងទៅទិញនោះនៅឯនោះពេញម្ដងស្ពាក់នេះក៏តោញឹកពេកតោនោះខ្លះហើយកូនស្ពាក់កន្លែងតូចតូចគាត់កុនលុយណាញោមយើងមិនហ៊ានស្ពាក់ដែរចង់ស្ពាក់គេតើមើលដីពោគេហ្នឹងធំអត់តើមើលទៅគេរៀងដូចធំដែរស្អីក៏មានស្អីក៏មានយើងស្ពាក់ទៅរៀងសុបាយចិត្តហើយបើគាត់ដីពោតូចស្ពាក់តែមួយអាទិត្យហ្នឹងតេទីហើយកណាកុនប្រវលលុយឥឡូវហ្នឹងបំថាអញ្ចឹងកុនយឺនភ្នែកសឥឡូវអញ្ចឹងដល់យើងធំធំតែកន្លះខែមិនទាន់ទេម្ដងផងឃើញទេញោម
អីមិនមែនឡាស់ខែតាំងជាពាក់មកកន្លែងហ្នឹងតាំងគាត់ឲ្យជាពាក់មកដល់ឡើងគាត់ទីម្ដងណាខ្ញុំតែជាឲ្យបដោះបដោះហើយបដោះបដោះមានបានឲ្យហ្នឹងមានបានឲ្យហ្នឹងប៉ិនប៉ិន2 30,000 ខ្មែរចឹងអត់ឲ្យទេដល់1000លើ2000អីចឹងណាខ្ញុំជាឲ្យដែរបើយើងមកពីអាមេរិកខ្លះពីអូស្ត្រាលីខ្លះចឹងទៅឲ្យរៀងក្រើច្រើនបន្តិចទៅណាខ្ញុំមែនបានជាពាក់ទៅជាពាក់ស្រួលជាងខ្ញុំមែនទេខ្ញុំញោមមែនមែនហើយបើគេថាមិនព្រមយើងអត់អីសងឲ្យមកអូសប្លង់បាត់ប្រាសាទនាងខ្មៅយកទៅស្មានមានរំណាញ់ហីណាញោមណាលក់ទៅលក់ទៅលក់វត្តហ្នឹងទៅគេថាលក់បានហើយបល័យឡុងបានជាលក់ខ្លះបើលក់មិនបានអញ្ចឹងមែនមិនជាពាក់ដែរប៉ុន្តែទោះបីជាពាក់គេតែវានៅស្រួលជាងញោមដែរមែនទេញោមណាអញ្ចឹងជីវិតលោកសងមកបែបដែរតាញោមម៉េចម៉េចញោមផផដាក់ពាកប៊ូសមកចូលឆ្នាំថ្មីហើយមានប៊ូសទៀតហើយហ្នឹងហើយបាន20នាក់អីតា21នាក់អាយប់មិញរាប់ទៅ21ហ่ะហើយប៊ូសទៅអត់អីទេចពោះចេញជូនអត់គិតថ្លៃប៊ូសយោបានប៊ូសអត់មានមួយខែសឹកទេណានិយាយគ្នាហើយ5ឆ្នាំបានឲ្យសឹកតើ5ឆ្នាំឡើងទៅអូរៀនចប់នេះសិនបានឲ្យសឹកឥឡូវវិលមកវិញគាត់សើចហ្នឹងគាត់សើចរឿងលោកបើគាត់មុខកញ្ញើកញ្ញើរឿងអីមិញជាយើកញ្ញើរឿងជាពាក់មុខឲ្យសពូនគាត់ថាខ្ញុំកណាធ្វើស្រែតាំងមួយឆ្នាំហ្នឹងទៀតទេប្រមូលផលបានគ្រប់ក៏ដោយមិនគ្រប់ក៏ដោយសងមេស្រុកឲ្យរត់ចោលស្រុកឲ្យសេចក្ដីវិខុហ្នឹងសួរមនាលបាសក់តើមានអីត្រូវឲ្យអាត្មាជួយទេក្នុងរឿងនេះណែញាតិញោមញាតិញោមអើយ40នាទីណាតា57 58នាទីអេវ៉ាំងហ្នឹងបើបើទីនឹងមិនមកម៉ោង58ឯង2នាទីហ្នឹងម៉ោងអីញោមមកតថ្លៃ2នាទីហ្នឹងដែរមើលលក់ប្រហុកហើយម៉ោងកន្លះហ៎អរេអរេព្រោះអូកុំមកបើចូលម៉ាចាញ់ចូលគេហ្នឹងបានខូចកេះហ្នឹងដែរគុណទេកណាផងម៉ោង3មកកណាមកចាំម៉ោង4ខ្ញុំទៅគេហ្នឹងអាកៅមុនជួយកេះហ្នឹងយ៉ាងដែរ5គ្រែហ្នឹងមួយថ្ងៃទីបំផុតងាត់ឈឹងកវេះវេះក្នុងកត់សាជាតិពិខុសហ្នឹងគាត់លោកសួរទៅអាសក់ហ្នឹងចាឥឡូវអាត្មាជួយអីអាត្មាអាចជួយបានឬទេលោកម្ចាស់ហើយទៅជួយឲ្យម៉េចស្រែក៏គ្មានផ្ទះមិនដឹងអីណាឲ្យមកទៅជពោប៉ុណ្ណឹងឲ្យបាយមិនទាំងហូបមិនទាំងឆាន់ផងជួយឲ្យម៉េចហ្នឹងជួយឲ្យម៉េចគាត់សួរអញ្ចឹងណាខ្ញុំអាត្មាក្រៃលោកមានឱកាសមានឧបាយណាមួយជួយដោះសេចក្តីទុកខ្ញុំគាត់តែបើដឹកគុណលោកម្ចាស់ជួយបានកណាអអប៉ុណ្ណឹងដឹងជួយអត់ម៉េចអត់អីទេឥឡូវញោមជួយប្រាប់ប្លង់ផ្ទះរបស់មេស្រុកហ្នឹងទៅផ្លូវណាគាត់ថាអញ្ចឹងទៅថាទៅត្រង់អញ្ចឹងទៅបត់ឆ្វេងបត់ស្ដាំអីចឹងដូចយើងនិយាយនៅរាល់ថ្ងៃអញ្ចឹងដែរមែនទេញោមណាសួរមើលផ្ទះយីមុខយីម៉ៃយីម៉ៅយីម៉េចហ្នឹងណីណាអទៅត្រង់ទៅត្រង់បត់ឆ្វេងឆ្វេងស្ដាំស្ដាឆ្វេងឆ្វេងស្ដាំស្ដាឆ្វេងវិញមកដល់ហើយមែនទេញោមណាអញ្ចឹងក៏ប្រាប់ថាផ្ទះច្បាយស្រុកហ្នឹងមេស្រុកហ្នឹងដើរទៅត្រង់ទៅចប់ប្រាប់ផ្លូវអញ្ចឹងទៅមានដើមឈើមួយអីចឹងទៅប្រាប់ទៅដឹងអញ្ចឹង
ព្រលឹមឡើងលោកក៏ទទួលទានចង្ហាន់ព្រឹកហើយលោកក៏និមន្តទៅញោមសាប់តែនិមន្តទៅនៅមុខផ្ទះចវាយស្រុកហ្នឹងគឺមានដើមឈើមួយធំត្រជាក់ហើយនៅមុខផ្ទះគាត់ហ្នឹងមានក្មេងៗអ្នកស្រុកហ្នឹងរត់លេងសប្បាយដូចលេងល្បែងស្អីស្អីដូចជាគប់វងឬក៏លោតតាក់ឬក៏លេងពូនដីខ្សាច់ចឹងណាញោមហ្នឹងហើយប៉ិនល្បែងក្មេងគេលេងកាលនោះគេលេងសង់ប្រាសាទសង់ស្ដូកដែលគេរៀបឥដ្ឋធូតធូតធូតគ្នាហើយគេដាក់ដុំថ្មឲ្យល្អពីលើទៅហើយក៏គេសบายចឹងគេដកឲ្យមួយទៅវាដួលទៅគេសើចសบายចឹងទៅល្បែងនេះល្បែងចឹងហ៎ញោមតើដល់ពេលលោកក៏ទៅគង់នៅក្រោមដើមឈើហ្នឹងនៅដើមឈើចិត្តផ្លូវផ្ទះច្បាយស្រុកហ្នឹងណាញោមឯមេស្រុកហ្នឹងគាត់ក៏មកអង្គុយអាមត់ទ្វាហ្នឹងនៅក្បែរក្មេងៗហ្នឹងហើយគាត់ចង់មើលតែក្មេងៗហ្នឹងលេងសប្បាយទៅអារម្មណ៍គាត់វាសប្បាយដែរតែលោកឃើញមេស្រុកហ្នឹងអង្គុយអញ្ចឹងដែរតែលោកធ្វើហាក់បីដូចមិនឃើញមេស្រុកក៏នៅមើលជាមួយក្មេងៗហ្នឹងទៅគេត្រួតដុំអិតដុំអិតអូតត្រួតត្រួតត្រួតហើយគេយកអាដុំថ្មណាល្អជាងគេដាក់ពីលើឲ្យដូចកន្លែងប្រាសាទអញ្ចឹងហើយដល់តែធ្វើឲ្យក្មេងក្រៅវិញហ្នឹងគេយកដុំថ្មមកដុំមកក្រុមផុតហ្នឹងចេញមកអាហ្នឹងអាលុំមកវិញមកហើយគេសើចសប្បាយអូសប្បាយអាសប្បាយធ្លាក់ហើយអញ្ចឹងណាញោមហើយដល់ពេលហើយគេធ្វើទៀតធ្វើទៀតហើយគេទាញវិញដួលអញ្ចឹងទៅគេសប្បាយល្បែងហ្នឹងអញ្ចឹងដល់តែពេលម៉ាសាទៀតគេត្រួតដុំអិតនឹងទៀតហើយគេដាក់ឲ្យមុំល្អបានគេលើកដុំថ្មដាក់ពីលើទៀតបានសេចក្តីភិក្ខុហ្នឹងសួរក្មេងក្មេងអានាងលេងល្បែងអីនោះអត់សួរអញ្ចឹងឯងញោមល្បែងអីនោះដូចសบายម្ល៉េះសួរហ្នឹងដឹងតែច្បាយស្រុកហ្នឹងនៅនឹងលឺហើយតែធ្វើអត់ឃើញលេងល្បែងអីហ្នឹងសบายម្ល៉េះខ្ញុំលេងល្បែងធ្វើបលាំងស្ដាច់គេថាអញ្ចឹងគេថាធ្វើបលាំងស្ដាច់តែធ្វើបលាំងស្ដាច់មើលមួយណារីកបលាំងនោះហើយរីកបលាំងដុំថ្មធួតធួតគ្នាហ្នឹងហើយចាំមួយណាស្ដាច់នោះនេះស្ដាច់ដុំថ្មមួយពីលើយើងស្អាតជាងគេហ្នឹងទុកដូចជាស្ដាច់ហើយក្រុមក្រុមហ្នឹងជាបលាំងអអញ្ចឹងដល់ទៅពេលដកដុំថ្មក្រុមចាញ់វាស្មើនឹងស្ដាច់នឹងធ្លាក់ពីបលាំងព្រោះបលាំងអត់មានអញ្ចឹងហ៎ល្បែងគេលេងអញ្ចឹងឲ្យលោកក៏សួរអញ្ចឹងហើយលោកក៏សាក់សួរចុះបើសិនជានាំគ្នាយកដុំថ្មនឹងចេញឲ្យសង់ដដែលយកឲ្យសង់ដដែលយកឲ្យសង់ដដែលតើខំប្រឹងយកធ្វើអីថាសុបាយសុបាយអាខ្ញុំសុបាយបានយកអញ្ចឹងចុះបើដាក់ដុំថ្មដែលតាំងជាស្ដាច់នឹងតែម្ដងជាប់ឬមិនជាប់ថាអត់ជាប់ទេតើតែមានដុំថ្មត្រួតត្រួតគ្នាទៅបានស្ដាច់នឹងគង់នៅលើបលាំងនឹងបានណែសួរអញ្ចឹងហើយក៏គាត់
ក្មេងៗហ្នឹងនិយាយអញ្ចឹងក៏សុចិត្តភិក្ខុហ្នឹងក៏ចាប់ដើមសាកសួរថានាងណាកុំថាឡើយដុំថ្មហ្នឹងណាថាដុំថ្មដែលត្រួតគ្នាຕົកដោជាមនុស្សសេនាកាមាតបរិពាទាំងឡាយឯដុំថ្មពិសេសជាងគេនៅខាងលើហ្នឹងគឺជាស្ដេចព្រះរាជាតាំងនៅបានអាស្រ័យលើបរិពាបរិវារអាស្រ័យលើរាជបើអត់មានរាជស្មើនឹងដុំថ្មក្រុមដកចេញព្រះរាជាក៏អត់មានអីគង់នៅលើបល្ល័ង្កដែរញាតិខ្ញុំយល់ទេយល់លោកសាក់សួរហ្នឹងទេយល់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 បើចឹងមិនមែនតែព្រះរាជាទេអ្នកណាក៏ដោយដែលធំជាងគេក្នុងភូមិក្នុងស្រុកយើងនេះដូចគ្នាអញ្ចឹងតម្រុំតែមានអ្នកធំបន្តតែមានអ្នកតូចបើអ្នកតូចមិនមានទេអ្នកធំក៏តាំងនៅមិនបានដែរឃើញទេអញ្ចឹងបើអ្នកធំតាំងនៅមិនបានតើអ្នកតូចនឹងបើអ្នកតូចតាំងអ្នកធំមិនអាចតាំងនៅលើនឹងបានឈ្មោះថាអ្នកតូចនឹងវាអត់មានទ្រមទ្រអាកន្លែងនឹងកើតតែបើសិនជាកន្លែងហ្នឹងអ្នកតូចហ្នឹងត្រូវបានគ្រប់កន្លែងមិនមានណាបៃបាក់សាមគ្គីគ្នាទេដុំថ្មធំនៅពេលលើហ្នឹងក៏តាំងនៅបានមែនទេញោមមែនមែនញោមត្រឡប់មកវិញរឿងធម៌ម្ដងហ្នឹងដល់ម៉ោងធោះដល់កន្លែងព្រោះហើយតែដល់កន្លែងព្រោះអេវ៉ាំងឡើយតិចទៀតអេវ៉ាំងហ៎ត្រឡប់មកវិញយើងទោះបីជាយើងជាអ្នកមានដាច់គេយ៉ាងណាក៏ដោយណាញាតិញោមមានដាច់គេយ៉ាងណាក៏ដោយបើមានតែម្នាក់ឯងក៏វាអត់ប្រយោជន៍ដែរណាញោមមែនទេញោមអ្នកប្រាជ្ញចេះយ៉ាងណាក៏ដោយបើចេះតែម្នាក់ឯងក៏វាអត់ប្រយោជន៍ដែរបើមហាសទ្ធិយ៉ាងណាក៏ដោយបើសទ្ធិតែម្នាក់ឯងក៏វាអត់ប្រយោជន៍ដែររស់តែម្នាក់ឯងឥឡូវឧទាហរណ៍ញោមមានសិតតែមាសទាំងអស់សំពៅញោមមួយធ្វើពីមាសអាសំពៅក៏មាសអាចុងសំពៅក៏មាសក្នុងសំពៅហ្នឹងនិយាយរួមសិតតែមាសទាំងអស់សិតតែទ្រព្យមានតម្លៃរបស់ញោមទាំងអស់ហើយញោមពាក់ខោអាវមាសទៀតហើយញោមឡើងទៅលើសំពៅមាសហ្នឹងហើយស្រាប់តែហើយគេបោះសំពៅហ្នឹងទៅដល់កដាសមុទ្រឲ្យនៅនឹងទៅធ្វើមហាសទ្ធិម្នាក់ឯងកដាសមុទ្រជាមួយមាសហ្នឹងទៅសบายដែរសบายដែរមិនបានអត់បើសិនមាសទាំងអស់ទៅហើយឃើញទេឃើញរហែកឃើញទេញោមសំពៅក៏មាសមិនបាច់អីទៅតែអាវពាក់មាសស្លាប់ព្រាស៊ីបាយមាសទៀតហើយអាចារ្យដុសបាយមាសទៀតហើយអាសើចឆ្ញាញ់មកនឹងខ្មិចមាសទៀតមាសទាំងអស់ក្រាស់សិតសក់មាសទៀតច្រាស់ដុសថ្មិញមាសទៀតប៉ុន្តែមកសំពៅហ្នឹងទៅនៅម្នាក់ឯងកដាសមុទ្រទេណានៅតែឯងហ្នឹងទៅនៅតែឯងហ្នឹងទៅហើយគេប្រសិទ្ធនាមញោមថាមហាសេដ្ឋីសោយរាជ
និងតំបន់នៃមាសសុទ្ធនៅក្នុងសំពៅហ្នឹងតែអត់បានមកនៅចិត្តគេទេនៅតែឯងនឹងទៅរាប់ឆ្នាំដល់មកជីវិតងាប់ហ្មងនៅហ្នឹងមានតម្លៃដែរអត់មានតម្លៃអីសោះណែនេះខ្ញុំណោះចឹងមិនអាចនរណាក៏ដោយតែម្នាក់ឯងហ្នឹងរស់ស្រួលបានទេមិននិយាយអីទេនិយាយរឿងវត្តវត្តមួយទាំងមូលណាខ្ញុំតែមួយអង្គឯងហ្នឹងក៏ពិបាកដែរពិបាកណាស់និយាយលែងចូលវត្តតាតាលែងចូលវត្តក្មេងៗលែងចូលវត្តអាចចូលដែរបានតែឆ្កែជើង3ជើង4ក៏យកប្រឡែងណាឆ្មាអីហ្នឹងដោយប្រាសាទនាងខ្មៅអីហ្នឹងឆ្មាយកប្រឡែងម្ដងមកកត្រកមកកត្រកដូចចំណូលចូលដល់ហើយមករយៈនេះតាំងពីមានបញ្ហាឆ្កែខំមកងាប់រឹងមកសបោចំណូលណាស់ជាពិសេសឆ្មាឆ្កែវាអត់សូវប៉ុន្មានទេឆ្កែមានតែនិយាយអស់ទៅនិយាយរឿងវត្តប្រាសាទនាងខ្មៅហ្នឹងឆ្កែមានតែប៉ុន្តែវាធំបន្តិចណាស់បាត់ហ្នឹងទៅណាអានៅតូចចំចង់ងាប់ឲ្យតែពេលស៊ីដាក់លោបឆានហើយវាឆានដែរដល់វាស៊ីដែរឆានដែរឆ្កែស្អាឆានដល់ឆ្កែឆានឲ្យឡោមលោបស៊ីវិញដល់ឡបេឆ្កែហ្នឹងរៀងធាត់រៀងធំបាត់ទៀតសួរលោកឆ្កែទៅណាហើយអាមួយហ្នឹងដឹងទៅណាបាត់ទៀតដល់លោកនេននោះគេតាំងលោកគ្រូមានគិតាក់ឆ្កែតាអូចឹងតាបានបាត់ឆ្កែឯងបានឥឡូវឆ្កែថាយកក៏យកចាប់ឥឡូវមកតាក់ឆ្មាទៀតមកច្រើនណាស់ពេលខ្លះឆ្មាវាធំវាអីទៅក៏វាមិនដឹងទៅណាគេទៅគ្រប់គ្រងតលប់មិនសង់បានមកគ្រប់គ្រងឆ្មាទៀតមិនដឹងវាបាត់មកណាដល់ថ្ងៃបើបោកទាំងលោកបោកទាំងឆ្កែហើយឆ្មាមិនមែនតែ300ជាងទេជាង500នោះទាំងឆ្កែទាំងឆ្មាក៏យកលេងហ្នឹងណាញោមហើយទៅអាពេលហ្នឹងយើងប្រមូលយកទៅម្ដងចូលដាក់វត្តណាផ្សេងទៅ2 3ថ្ងៃមកទៀតប៉ិនប៉ិននេះប៉ិនប៉ិនកែវនឹងមកពីណាមកទៀត5 6ហើយបើមកស្អាតអីទេមកនិយាយពីអាចភ្នែកមើលភ្នែកវាអត់ចង់ឃើញអីកតោអ្នកលេងប្រសពលេងមែនយោហើយអាមើលភ្នែកអត់ចង់ឃើញវាសេះអាចភ្នែកណាពេលយើងឆានវាមកដល់ក្បែរយើងណាបាទដល់ណាហើយធ្រោអាឡៃនឹកឃើញឆ្កែឆ្មាឯនោះដល់ណាហើយរឿងមិញហ្នឹងបាទអូត្រូវឲ្យទៅនៅកដាសំពៅទៅឯងបាទបាត់សុកទេមែនទេញោមណោះបាត់សុកទេឥឡូវនេះយើងនៅក្នុងភូមិមួយគ្នាក៏ដោយបើនៅក្នុងភូមិនេះកុំអោយត្រូវនរណាម្នាក់ឲ្យសោះឆ្លោះទាំងអស់រាប់តាំងពីចាស់រាប់តាំងពីក្មេងមិនត្រូវជាមួយគេទាំងអស់មកភូមិដូចបបាក់រស់ដែរណារៀងតាំងតាំងទ្រូងមិនខ្មិចហ្នឹងមែនទេញោមហ្នឹង
បាក់រស់ដែរណាយើងមិនមែនចាំបាច់តមានមហាសទ្ធិតាភូមិតាមួយហ្នឹងណាហើយផ្ទះចិត្តគ្នាមួយផ្ទះលបងជើងមួយលបងបូងមួយលបងលិចមួយលបងកើតអាលិចកើតជើងបូងអត់ត្រូវទាំងអស់ណាដឹកគោដើរមកហ្នឹងក៏ដូចទើសទើសដែរណាញោមអាដឹកគោមកមកពីស្រែសោះហ្នឹងប៉ុន្តែដើរមកអាក្បែរផ្ទះគេអត់និយាយរយយើងហ្នឹងណាទៅតាំងទ្រូងអមៃណែណែញោមបើតាំងទ្រូងខ្លាចតែគេថាឯងហ្នឹងវាដើរដីវាបើហេមិនធ្លាប់ទេបងគាត់ដល់វិភាកទៅរឿងហ្នឹងណាញោមទៅតាំងទ្រូងជាពិសេសអាឡើងជីឡានទៅជួបគ្នាឯងញោមគាត់ឡានតូរីសនៅមុខអាណាដឹងគេជីមុនណាអាណាទៅដឹកសាប់ដល់លើកដៃមកឡើងបាច់អឺបានឡានតែរឡានអត់មានអាមួយអាពោលឿនទៅបាត់ចេះចៃដនឡាននេះមកទាត់ជីបាច់ឡើងបាច់ងាកក្រោយនោះដឹងហ្មងអញតែស្អប់មុខអេបើដឹងមាននោះហ្នឹងអត់ឡើងប៉ុណ្ណាហើយឡើងទៅហើយបើចុះវិញកើតហើយអាហ្នឹងតឹងធូរមកណាញោមអង្កលបានដោតផ្សារដើមកោហ្នឹងហ៎ឈប់មកឈប់ពេកហ្នឹងកងឡានខឹងអាតកងឡានទៀតប៉ុន្តែអាគូប៉ារិប៉យើងនៅក្រោយណាញោមណាប៉ានេះនិយាយស្រុកគេទេណាបើស្រុកយើងនេះមិនដែលមានអ្នកចេះឆ្លោះគ្នាអញ្ចឹងទេនឹកឃើញមុខគ្នាស្រឡាញ់គ្នាចង់ងាប់ចង់លេបមែនទេញោមណាมันឆ្លោះគ្នាទេស្រុកនេះនោះហ្នឹងហើយអញ្ចឹងបានស្មាតាពេលដែលលោកសួរក្មេងៗលោកនិយាយអញ្ចឹងទៅណាមេស្រុកហ្នឹងលឺតាអោរឿងនេះមែនរឿងអ្នកផ្សេងណារឿងនេះរឿងអញតាឯងធ្វើមេស្រុកអត់មានណាត្រូវម្នាក់ផងរាល់ថ្ងៃនេះប្រើអំណាចលុយដែលគេជាពាក់ហ្នឹងកុំមកគេជាពាក់មិនមានណាមកទេគេយកមកសងតាអោអញខុសខុសគិតពិចារណាខ្លួនឯងចប់សពគ្រប់ទៅទៅលុតជង្គង់ថ្វាយអង្គមលោកហ្នឹងញោមអោបជើងលោកហ្នឹងលោកម្ចាស់ហើយលោកម្ចាស់រឿងនេះមិនមែនក្មេងៗហ្នឹងទេរឿងកណាតែហ្មងដឹងខ្លួនណែញោមតែមនុស្សដឹងខ្លួនកែបានណែមែនទេញោមណោះណែញោមណោះរឿងនេះអត់មានណាទេកណាតែហ្មងហើយតាមពិតលោកមកនិយាយហ្នឹងមិននិយាយឲ្យក្មេងហ្នឹងនិយាយឲ្យគាត់ហ្នឹងតែហ្មងមែនទេឲ្យក្មេងៗហ្នឹងណានិយាយឲ្យគាត់ហ្នឹងតែហ្មងហើយដល់គាត់ដឹងថារឿងនេះមិនមែនរឿងក្មេងៗទេរឿងកណាតែហ្មងតាមពិតគាត់លោកនិយាយឲ្យគាត់ហ្នឹងតែហ្មងខ្ញុំកណាអញ្ចឹងឯងអ្នកស្រុកអ្នកភូមិតាមពិតទៅធ្វើអាក្រក់ច្រើនណាស់ដាក់ពួកគាត់ហើយក៏ខ្ញុំមិនអាចមកធ្វើជាអ្នកធំដោយអត់ពួកគាត់បានដែរទោះបីយ៉ាងណាបានពួកគាត់ជារបងជារនាំងអីចឹងទៅចាប់ផ្ដើមកែដល់តែពេលកែអញ្ចឹងលោកសួរថាមនាលអបាសកចោះធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកស្រុកអ្នកភូមិហ្នឹងគេជឿថាអបាសកហ្នឹងកែហើយមិនអីទេលោកម្ចាស់ថ្ងៃនេះខ្ញុំកណានឹងឲ្យគេប្រកាសនៅក្នុងស្រុកទាំងអស់ឲ្យមកជុំគ្នាវេលាស្អែកហើយខ្ញុំកណានឹងបរិយាយឲ្យអស់អំពីចិត្តនៅអ្វីដែលខ្ញុំកណាបានភ្ញាក់ខ្លួនដោយសារលោកម្ចាស់ដែលបានដាស់តឿនឲ្យខ្ញុំកណាដឹងប្រកាសចឹងមែនស្អែកឡើងមកជុំគ្នាទាំងអស់ហើយមកហ្នឹងមិនមែនមកញឹមទេណាងាប់បាយសង្ស័យទីទៀតហ្នឹង
មិនទាន់ជ្រូតហើយផងអាណាមានអីឲ្យទេមកជុំគ្នាហ្នឹងមិនមែនមកញឹមទេមកហ្នឹង20តែសាវ៉ៃចវាយស្រុកឡើងនិយាយចឹងហ្មងខ្ញុំក្នុងនាមជាមេស្រុកដែលធ្លាប់តែបងប្អូនជាពាក់ទាំងអស់ហ្នឹងដែលធ្លាប់ប្រើពាក្យអាក្រក់ធ្លាប់ជេរធ្លាប់បាយអីទាំងអស់ស្រែចការឹកអស់យកទាំងអស់បានមកហ្នឹងចាប់ពីថ្ងៃនេះតទៅខ្ញុំសូមមិនយកសំណងវិញទេនេះញោមមិនយកសំណងវិញទេហើយស្រែចកាទាំងអស់របស់បងប្អូនសូមបងប្អូនធ្វើវិញចោះខ្ញុំយកតែរបស់ដែលខ្ញុំមានតែប៉ុណ្ណេះទេហើយទោសដែលខ្ញុំបានធ្វើអាក្រក់ទាំងបានមកសូមបងប្អូនទាំងអស់អត់ទោសឲ្យខ្ញុំផងកាលណាលើថាចឹងប្រជាពលរដ្ឋពេលនោះស្ងាត់ឲ្យឈឹងហើយមុខឲ្យជូរអត់ជឿណាញោមអត់ជឿសេចក្តីដ៏វិខុសនៅក្បែរនឹងហេតុអីបានមិនជឿហេតុអីបានស្ងាត់ឈឹងវាមិនដែលអាណានោះសុកសុកមកចិត្តល្អម្លេះអត់ជឿដែរញោមមនុស្សដល់ពេលមែនទេអត់មានណាជឿណាហើយមនុស្សយើងវាទម្លាប់ចឹងដែរតែអាចនិយាយពិតហ្នឹងអត់មានអ្នកជឿបើកុហកនិយាយពីជឿជឿនេះដល់ជឿតែមានមនុស្សប្រភេទចឹងហ៎អាចនិយាយពិតណាអត់ព្រមជឿយាយតឡាពេលកុហកវិញនិយាយពីជឿនោះជឿហ្នឹងហើយអានឹងវាស្មើនឹងធនជ័យនោះដែលនៅជាមួយនឹងសទ្ធីនឹងដែរនឹងតែភ្លើងឆេះផ្ទះស្រែកខ្លាំងពេកអត់ជឿស្រែកពេកអីក៏ស្រែកក៏ស្រែកមិនក៏នឹងមិនមែនភ្លើងឆេះផ្ទះស្រែកយូរអីក៏នោះហូបបាយហ្នឹងហើយអាចិយទៅហៅសទ្ធីហូបបាយលោកសទ្ធីនេះហូបបាយនិយាយបើលឺ3 4ភូមិហៅហៅហើយសទ្ធីបងលេងអុកហៅស្រែកនោះស្រែកស្រែកនោះស្រែកទៅសួរមានកាយអ៊ុំស្រីឲ្យហៅអ៊ុំសទ្ធីទៅហូបបាយអីចុះឯងក៏ស្រែកមិនក៏ស៊ីបាយណាថ្ងៃក្រោយអូវាស្ងាត់តិចទៅណាណោះភ្លើងឆេះផ្ទះមកខ្សឹបបរោចណងអូវឲ្យវារៀងមនុស្សយើងខ្លាចវាស៊ីចឹងដែរតាស៊ីសារធាតុហ្នឹងណាឯងនិយាយពិតអត់ជឿប៉ុន្តែបើភូតជឿទេហ្មងមែនទេញោមអញ្ចឹងសជាតិដល់ពិខុសតាឥឡូវសុំលោកចវាយស្រុកនិយាយម្ដងទៀតទៅឲ្យអស់ពិចិត្រថាពាក្យហ្នឹងវាពាក្យពិតមេស្រុកនិយាយម្ដងទៀតទៅថាពាក្យហ្នឹងពាក្យពិតចាប់ពីហ្នឹងទៅខ្ញុំហ៊ានធានាអះអាងអីអញ្ចឹងតែឈប់យកពុនយកអកេអកឈប់រឹបអស់ឈប់អីហើយស្រែណាណាតែហ្នឹងធ្វើបរិយាយចប់និយាយពីអូយអជឿហ្មងញោមត្រូវបរិស័ទទាំងអស់នៅស្រុកភូមិមកគាត់ហ្នឹងឆ្លាញ់ពេកចាប់លីសិទ្ធិចូលទៅវេទិកាកដាលមួយស្រែកជេយោជេយោលោកសិទ្ធិល្អអូឆ្លាញ់លែងនិយាយនេះវាទៅអញ្ចឹងវិញណាញោមមនុស្សធ្លាប់តែគេស្អប់ណាញោមញោមអើយអស់ចាណាមែននេះញោមណោះគេស្អប់ពេញស្រុកពេញភូមិទីបំផុតគេឆ្លាញ់រហូតដល់គេមិនអាចបាត់មុខបានទៀតផងមនុស្សយើងដូចគ្នាមានក៏មានតែឯងខ្ញុំប្រមូលតែឯងពេកវាមានតែទ្រពទេតែវាអត់ញៀតមែនទេខ្ញុំណោះអ្នកខ្លះនៅលបមលមមស្គាល់គេទេតែចាប់ផ្ដើមតែរៀងមានបន្តិចចាប់ផ្ដើមឆ្លោះគេអស់ចង់មកភូមិហ្មងអាហ្នឹងក៏ចាប់ផ្ដើមបំរុងមានផង
ហើយម៉មដល់មានពេញសិទ្ធទៀតងាប់មែនតែមកភូមិឆ្លោះដល់លោកនៅវត្តប្រាសាទនាងខ្មៅនេះមិនដឹងចឹងណាតែអ្នកខ្លះអត់ទេទ្របក៏គេមានញាតក៏គេមានគេចេះអនុគ្រោះទៅវិញទៅមកមែនទេញោមណាអនុគ្រោះគ្នាទៅវិញទៅមកដើម្បីចែកផ្លូវគ្នារស់ដើម្បីគិតតែស្រឡាញ់គ្នាដូចថ្ងៃដឹងចឹងទោះបីជាលឿងហ្នឹងក្រុមគ្រួសារមានຕົកយើងអ្នកជិតខាងរវល់មិនក៏ត្រូវតែមកមែនទេញោមណាត្រូវតែមកហើយដៃបានមកថាមកជួយរំលែកទុកទោះបីមិនបានលុយកាក់អីធំដុំឲ្យតែមកឃើញមុខម្ចាស់បុណ្យនៃសពហ្នឹងធូរបន្តិចធូរទ្រូងប៉ិនប្រាប់មកឲ្យក៏មកជួយយំមកធម្មតាទៅតែមកជួយយំមិនមែនមកធូរឯងមកតឹងផ្អែហើយប្រាប់គេថាទៅណាទៅជួយរំលែកទុកហើយជួយរំលែកទុកមកអត់មានធ្វើអីមកជួយយំយោហ្មងហើយដល់គ្នាកូនចៅនេះពងយំដែរឃើញឯងយំយំទៀតមិញធូរហើយហ្នឹងដល់យាយនេះមកយំយំទៀតមែនមកជួយរំលែកតែអាហ្នឹងមកជួយបន្ថែមទុកអញ្ចឹងមកញឹមញែមខ្លះមុខសពូនខ្លះទៅប៉ិនកុំមកស្រែកយំដាក់គេអីកូនចៅគេយំឆ្អែតហើយយើងបាច់យំមែនទេញោមម៉មទៅម៉មទៅហើយបើតែចង់ឲ្យធូរណាឲ្យតែមានស្លាប់អីមុនជួនកាកដាមកធូរឥឡូវធូរខ្សុយអូអត់មានទុកអីទៀតទេព្រោះអ្នកស្លាប់គេទៅទៅហើយមែនទេញោមទោះបីគាត់អ្នកស្លាប់នឹងជាពធនីគាក៏ធនីគាអត់អាចងាប់ទៅទាគាត់ដែរទៅហើយគេរួចខ្លួនហើយវានៅតែយើងតាណាញោមណាចឹងគេទៅទៅហើយប៉ុន្តែយើងនេះយើងត្រូវធ្វើអ្វីឲ្យជាប្រយោជន៍សម្រាប់សង្គមជាតិផងសម្រាប់ខ្លួនឯងផងសម្រាប់អ្នករស់នៅភូមិផលរបស់ជាប់គ្នាផងណាញោមណាដឹងអ្នកស្រុកអ្នកភូមិនឹងកសាតនឹងពិខុនឹងអស្ចារណាលោកម្ចាស់បានពង្វែចវាយស្រុកនឹងបានអីចេះចេះអរគុណណាស់លោកម្ចាស់សូមឲ្យលោកម្ចាស់គង់នៅទីហ្នឹងលោកថាអាត្មាអត់បាននៅយូរទេត្រូវបន្តដំណើរទៅមុខទៀតអញ្ចឹងសេចក្តីពិខុលោកទៅទៀតទៅណាញោមទៅទៀតទៅណាទៅហ្នឹងទៅឈ្មោះនឹងក្រុងរាជគ្រឹះតែម្ដងអញ្ចឹងគាត់ចេញពីក្រុងចេញពីភូមិហ្នឹងពិខុសេចក្តីពិខុហ្នឹងណាលោកចេញពីភូមិហ្នឹងលោកបន្តដំណើរទៅមុខទៀតទៅមុខជួបរឿងរ៉ាវច្រើនទៀតញោមមកកន្លែងជួបរឿងម្ដងមកកន្លែងជួបរឿងម្ដងអញ្ចឹងសូមស្លេះរឿងហ្នឹងប៉ណ្ណឹងសិនចុះព្រោះវាដល់ម៉ោងទៅហើយហើយរឿងហ្នឹងសេចក្តីពិខុហៅដល់ពិខុបណ្ឌិតចោះលោកទៅមុខទៀតមានរឿងអីកើតឡើងសូមរងចាំទស្សនាវគ្គបន្តសូមអនុមោទនាចូលមកម៉ោងហើយនៅតដល់ណាទៀតហើយតតខ្លាំងមិនមែនត្រឹមបាក់ដល់ចង្កេះទេបាក់ទាំងអស់ហ្មងបើអញ្ចឹងប៉ុណ្ណឹងចោះណាញោមណាខុសឆ្គងអីយ៉ាងណាសូមអភ័យទោសបើដោយសេចក្តីអនុគ្រោះហើយសូមលើកបុណ្យកុសលបានបានអតីតជូនដល់ញោមលឿងផងសូមអនុមោទនាបុណ្យដែលកូនចៅប្រុសស្រីបានធ្វើជូនហើយម្យ៉ាងទៀតប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតិទាំងអស់ស្ដាប់ធម៌ទាំងនៅទីនេះផ្ទាល់ទាំងនៅតាមនោះ Facebook នោះ Live ផ្ទាល់ទាំងតាមវិទ្យុទាំងតាម YouTube អីទាំងអស់ក៏សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនញោមប្រាថ្នាយ៉ាងណាលោកម្ចាស់គ្រប់ព្រះអង្គប្រាថ្នាយ៉ាងណា
ពុទ្ធបរិស័ទទាំងអស់ប្រាថ្នាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នាអយ៉ាងសង្ខេបេណសមត្តាព្រះធម៌ទេសនាសំដែងរឿងភិក្ខុបនេចសន្និមត់ថាស្លេះបណេះសិនអេវាំងបាទ